លោកជូបៃដិនបញ្ចប់ការតែងតាំងក្រុមការងារសម្រាប់ដោះស្រាយបញ្ហាកូវីដ-19 លោកជូបៃដិនប្រធានាធិបតីជាប់ឆ្នោតអាមេរិកបានបញ្ចប់ដំណើរការរៀបចំក្រុមការងារដើម្បីឆ្លើយតបនឹងបញ្ហានៃការរីករាលដាលនៃមេរោគកូវីដ-19ដែលពេលនេះអាមេរិកកំពុងតែឈរនៅលើលំដាប់ប្រទេសនាំមុខគេទាំងអត្រាអ្នកស្លាប់និងឆ្លងខ្ពស់ជាងគេបណ្ដាព័ត៌មានបរទេសបានរាយការណ៍ថាលោកជូបៃដិនបានសម្រេចចិត្តនៅក្នុងការតែងតាំងលោកសាវីយេបេសេរ៉ាដែលជាអគ្គប្រធានអាជ្ញារដ្ឋកាលីហ្វ័រញ៉ាគឺជាមន្ត្រីក្រសួងសុខាភិបាលនៅក្នុងពេលដែលលោកកំពុងតែសម្រិតសម្រាំងសមាជិកក្រុមការងារធ្វើយ៉ាងណាទប់ស្កាត់ការរីករាលដាលនៃមេរោគលោកជូបៃដិនដែលជួបកាន់តំណែងនៅថ្ងៃទី20ខែមករាខាងមុខក៏បានជ្រើសរើសវេជ្ជបណ្ឌិតរូសេតវ៉ាលេស្គីប្រធានផ្នែកជំងឺឆ្លងនៅមន្ទីរពេទ្យរដ្ឋម៉ាសាឈូសេតនៅទីក្រុងប៊ូតុនដើម្បីគ្រប់គ្រងមជ្ឈមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺអាមេរិកនិងវេជ្ជបណ្ឌិតអេនថូនីហ្វូស៊ីដែលជានាយកនៃវិទ្យាស្ថានជាតិអាឡែកស៊ីនិងជំងឺឆ្លងជាប្រធានទីប្រឹក្សាវេជ្ជសាស្ត្រផ្នែកវីរុសរបស់លោកដោយឡែកលោកជេហ្វអិនជាទីប្រឹក្សាផ្នែកសេដ្ឋកិច្ចដែលត្រូវបានគេស្គាល់ថាជាអ្នកជំនាញផ្នែកគ្រប់គ្រងរបស់លោកបៃដិនផ្ទាល់ដែលគេបានដាក់ឈ្មោះលោកថាវីរុសាក៏ត្រូវបានតែងតាំងនៅក្នុងតំណែងដើម្បីត្រួតពិនិត្យការឆ្លើយតបដែលនឹងរួមបញ្ចូលនៅប្រតិបត្តិការដែលមិនធ្លាប់មានពីមុនមកក្នុងការចែកចាយវ៉ាក់សាំងថ្មីរាប់រយលានដូដើម្បីសម្របសម្រួលកិច្ចខិតខំប្រឹងប្រែងនៅតាមទីភ្នាក់ងារសហព័ន្ធជាច្រើននៅក្នុងការទប់ស្កាត់និងជំងឺខ្ញុំបាទឆ្លាំង RVA ខ្មែរសំលេងនៃសេចក្តីពិតដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីថ្មីឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitterដោយវិញនៅក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ O Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ Followបន្ទាប់មក notification ចុចបើករាល់ all button គឺជាការស្រេច